យើងពាក់រ៉ាឌីកាល់ទៀតមកយើងបានឬ n ការ៉េ ឬ n ការ៉េបំពាក់សងខាង64គឺបានទៀត n ការ៉េនៅដដែលគឺ64យើងបាន8 គុណ8គុណនឹង8អញ្ចឹងយើងបាន8ស្វ័យគុណ1គុណនឹង8ស្វ័យគុណ1ឬ8គុណនឹង8ទៅយើងបាន8គូល8 1បូកនឹងសល់1អញ្ចឹងមកឬការ៉េអញ្ចឹងយើងបាន1បូក1 2អញ្ចឹងយើងបានឬការ៉េ8ការ៉េអញ្ចឹងនាំឲ្យឡែនាំឲ្យជាប់នេះអានមកបើចឹងនាំឲ្យ n ការ៉េនេះ n ការ៉េដដែលនេះយកអានេះដាក់នៅនេះវិញស្មើនឹងឬ8ការ៉េចាណាហើយចង់ធ្វើដូចមិញយើងអាចធ្វើបានផងណាយើងអាចធ្វើចេះគឺយើងបាន n ចែក2ដោយសារយើងបញ្ចេញមកក្រៅត្រូវការចែក2បាត់ឬហើយចែក2ស្មើអានេះបញ្ចេញមកក្រៅដែរបាត់ឬហើយអញ្ចឹងយក8ស្វ័យគុណ2ចែកឲ្យ2ចេះបាត់ឬបាត់ហើយចំនួនឬដោយអានេះអញ្ចឹងយើងបានទៀតយើងសម្រួលទៀត2ចែក2បាន1 2ចែក2បាន1អញ្ចឹងហ៎បាទអញ្ចឹងយើងបាននាំឲ្យ n យើងស្វ័យគុណ1ស្មើនឹង8ស្វ័យគុណ1អញ្ចឹង n ស្វ័យគុណ1ស្មើ n 8ស្វ័យគុណ1ស្មើ8នេះចម្លើយអញ្ចឹងណាតែច្បាស់ច្រឡំចូល